អ្នកប្រដាល់កម្ពុជាឈឹងល្វីបានបង្កើនការវឹកហាត់បន្ថែមដើម្បីត្រៀមស្វាគមន៍អ្នកប្រដាល់ដែលមកពីប្រទេសចិននៅសេវៀន CTN ក្នុងកម្មវិធីប្រកួតប្រដាល់ Kiss គុនខ្មែរនៅថ្ងៃសុក្រសប្តាហ៍នេះមិនមែនជាលើកទី1នោះឡើយដែលខ្លួនត្រូវជួបអ្នកប្រដាល់ចិនហើយឆ្លងកាត់បទពិសោធន៍កន្លងមកល្វីថាអ្នកប្រដាល់ចិនគេមានភាពរហ័សខ្លាំងនិងក្បាច់ច្បាស់ល្អប៉ុន្តែបើទោះជាគេច្បាស់ល្អអ្នកប្រដាល់រូបនេះនៅតែមានចំណើចិត្តនិងសន្យាជាមួយអ្នកគ្រប់គ្រងថានឹងប្រឹងប្រែងប្រកួតឲ្យអស់លទ្ធភាពទន្ទឹមនឹងនោះល្វីបញ្ជាក់ថាខ្លួនក៏មានស្នៀតពិសេសដើម្បីស្វាគមន៍អ្នកប្រដាល់ចិនដែរប៉ុន្តែការប្រើស្នៀតពិសេសនេះមិនមែនចេះតែប្រើផ្ដេសផ្ដាសនោះទេបើប្រហែសអាចនឹងមានគ្រោះថ្នាក់ខ្លួនឯងមិនខានសម្រាប់ការប្រកួតកីឡាប្រដាល់ Kiss គុនខ្មែរនាថ្ងៃសុក្រទី23ខែសីហាខាងមុខនេះមានចំនួន7គូនៅក្នុងចំណោម7គូក៏មានគូអន្តរជាតិចំនួន3គូផងដែរដែលរួមមានកីឡាករវ៉ាន់វឿនត្រូវប៉ះអ្នកប្រដាល់វេងសៃឡុងសំណាងប្រកួតជាមួយយីឆៅនិងគូអន្តរជាតិចុងក្រោយឈឿនល្វីត្រូវប៉ះអ្នកប្រដាល់ចិនឡានជីឆេងសម្រាប់ការប្រកួតនៅសប្តាហ៍នេះនៅសង្វៀន CTN នៅកម្មវិធី Kiss យើងបានត្រៀមខ្លួនប្រឹងសមត្ថភាពមិនដែរសម្រាប់ការប្រកួតប្រជែងសប្តាហ៍នេះបាទសម្រាប់សប្តាហ៍នេះគឺខ្ញុំអាចនិយាយបានថាការត្រៀមខ្លួនរបស់ខ្ញុំរៀងស្ទើរបន្តិចបាទដោយសារតែអាចនិយាយថាមកសប្តាហ៍នេះខ្ញុំមានបញ្ហាសុខភាពបន្តិចទួចធ្វើឲ្យយើងការវឹកហាត់មិនសូវពេញលេញបាទវាធ្វើឲ្យយើងមកចុចហ្នឹងឈឺក្បាលខ្លាំងតែនបាទនឹងការវឹកហាត់អត់សូវពេញលេញទេបាទតើយើងមិនសូវជាបានពេញលេញតែយើងនឹងខិតខំបង្ហាញនៅការប្រកួតរបស់យើងឲ្យល្អជួសជុលដោយការប្រកួតយើងនៅក្នុងវិញ CTN មកលើកកឡងមកឲ្យផ្ដួលដៃគូយើងបោះបងការប្រកួតនោះបាទសម្រាប់ខ្ញុំគឺនឹងប្រកួតអស់ពីសមត្ថភាពបាទមិនលាក់មិនលៀមទេបាទការប្រកួតគឺមានប៉ុណ្ណាគឺចាញ់អស់ប៉ុណ្ណឹងបាទឃើញថាលើកនេះយើងប៉ះដូចជាកីឡាករចិនតាមលឺបំពេញនេះហើយដូចជាកីឡាករចិនមករយៈក្រោយនេះការប្រកួតប្រកបលក្ខណៈ Kickboxing ឬក៏គុនខ្មែរឃើញគេទទួលបានជាសមិទ្ធផលច្រើនសម្រាប់យើងមិនដែរហើយយើងធ្លាប់ប៉ះកីឡាករបាច់នេះជាមួយមកច្រើននៅកីឡារបស់ចិននេះបាទនិយាយរំទៅកីឡាករចិនខ្ញុំមិនសូវដែរប៉ះទេបងបើប៉ះតវាថាអឺរ៉ុបបាទចិនគឺជាអញ្ញាមិនថាមិនដែរណាស់អូប៉ះម្ដងបងប៉ះម្ដងកាលនោះចាញ់កាលនោះចាញ់ដែរណាចាញ់មិនដែរប៉ះកាឡាកោះចិនវាអាចខុសពីអឺរ៉ុបឡាវភូមិអីបែកមិនបែកអឺរ៉ុបអីបែកមិនដែរសម្រាប់យើងសម្រាប់កាប់កូតលើនេះបាទខុសដោយសារតែកាឡាកោះចិនចង្វាក់របស់គេងាប់លឿនចាញ់មានដៃមានជើងចាញ់លឿនដែរហ្មងអញ្ចឹងធ្វើឲ្យយើងពិបាកក្នុងការបិទបាទប៉ះជួបជាមួយអ្នកក្បាច់អត់ស្អីអីម៉ាននេះព្រោះយើងស្រួលចាប់ចំណុចគេបានបាទដោយសារយើងធ្លាប់ចាញ់កីឡាករចិនមកលើកចឹងយើងអាចថាអាចស្គាល់ពីរបៀបការប្រកួតការវាយរបស់គេទេឬក៏មិនបាច់កុងហ្វូយើងសាវលីងអីទេយើងតែមើលរឿងចិនទេបាទនិយាយរួមទៅការប្រកួតមុនដែលខ្ញុំចាញ់ហ្នឹងអាចនិយាយបានថាវាជាការប្រកួតថ្មីសម្រាប់អាជីពរបស់ខ្ញុំការប្រកួតហ្នឹងគឺការប្រកួត Kickboxing ដំបងបាទដែលខ្ញុំចាប់ដើមប្រកួត Kickboxing ដំបងចឹងអញ្ចឹងយើងមិនយល់ច្បាស់ពីការប្រកួតរបស់នឹងអញ្ចឹងធ្វើយើងពិបាកបាទអញ្ចឹងមកតោះឥឡូវនេះយើងអាចស្គាល់ពីប្រវត្តិកីឡាករថាដៃគូយើងជាកីឡាករបែបមួយជាម្ចាស់ជើងឯកឬក៏ជើងឯកណាមួយទេយើងមកតោះបច្ចុប្បន្នយើងបានស្គាល់ទេឬក៏យើងអត់ទៅបានស្គាល់យើងចាំជាក់ស្ដែងនឹងសង្វៀនតែម្ដងកីឡាករនេះខ្ញុំបានស្គាល់ហើយបានខាងប្រវត្តិក៏បានបង្ហាញខ្ញុំដែរគឺកីឡាករចិនក៏ធ្លាប់ប្រកួតនៅស្រុកខ្មែរដែរគាត់ជាមួយនឹងធិនធេរ៉ាដែរបាទហើយមកចាប់ជើងឯកអីខ្ញុំមិនសូវបានតាមដានទេថាឆ្លុកមើលការប្រកួតរបស់គាត់ជាមួយនឹងធិនធេរ៉ាហ្នឹង
បាទអញ្ចឹងយើងយកថាបាច់មិនដែរបើតាមយើងដឹងពីកលាករនេះយល់ថាគេមានផលវិបាកអីខ្លះហើយយើងគួរទៅត្រៀមអីដើម្បីស្វាគមន៍ដៃគូនេះព្រោះយើងធ្លាប់ចាញ់កលាករចិនមួយលើកហើយដល់លក្ខណៈការប្រកួតជាស៊ីងឥឡូវមកលក្ខណៈគុណខ្មែរដែលយើងមានកែងជង្គង់ជារបស់ខ្មែរអត់ថាកែងតឹកអីចឹងណាបាទសម្រាប់ដៃគូរបស់ខ្ញុំសម្រាប់ដាននេះគឺផលវិបាកគឺមើលឃើញថាគេល្អទាត់ហើយនឹងក្តាប់ដែរអញ្ចឹងយើងកំពុងតែគិតថាបាត់មិនខ្វាយអីមិនអញ្ចឹងណាបងយើងគិតមួយគិតបាទបាទហើយចាំមើលជាស្ដាយលើសង្វៀនគឺយើងប្រកួតបាទតាមនឹងដោយសារតាការលោកមុនយើងប្រកួតនៅសង្វៀននោះយើងប៉ះកលាករបតទីយើងប្រើក្បាច់ពិសេសទូល្អបើគេអ្នកនេះគេថាអាចកែងបកឬក៏កលាផ្អកយើងនឹងអាចបាទប្រើអាវុធនេះដើម្បីបដួដៃគូដែលថាជាជនជាតិចិននេះដើម្បីអាច from ដើមមកវិញបានទេសម្រាប់ការប្រកួតនេះថាបែបមិនដែរសម្រាប់ការប្រកួតខាងតែក្បាច់ពិសេសនេះយើងមិនអាចចេះតែប្រើបានទេព្រោះតែប្រើតែប្រហែលយើងអាចនឹងគ្រោះថ្នាក់ខ្លួនឯងវិញអញ្ចឹងដោយការប្រកួតមួយរយៈចុងក្រោយនេះអ្នកប្រើកែងបកឬក៏បាច់ពិសេសផ្សេងផ្សេងគឺតែងតែផ្លោះស្នៀតខ្លួនឯងបាទអញ្ចឹងទោះតែច្បាស់បន្តិចបានអាចប្រើបានបាទបើឡើងយើងមើលតាមជាក់ស្ដែងការប្រកួតបងបើសិនយើងអាចឱកាសណាប្រើបានគឺយើងប្រើព្រមទាំងបងបាទយើងអាចទៅថាកូនដៅយើងទៅដល់នឹងប្រើកែងបកនោះបាទអញ្ចឹងមានន័យថាបើទោះជាបីយើងមិនបានពេញលេងតែសម្រាប់ការប្រកួតនេះយើងនឹងកំដរអារម្មណ៍អ្នកគ្រប់គ្រងឬអ្នកហ្វេនគ្រប់គ្រងយើងចូលចិត្តអ្នកស្នេហាផ្សេងបដាសម្រាប់ការប្រកួតនេះបាច់មិនដែរគាត់បាទសម្រាប់ខ្ញុំសូមធានាធានាជូនបងប្អូនបងប្អូនទាំងអស់គ្នាបាទការប្រកួតសប្តាហ៍នេះគឺខ្ញុំនឹងវាយឲ្យល្អមើលមិនឲ្យបងប្អូនបងប្អូនខកម្ដងព្រោះថាបើតាខ្ញុំ work hard បានទីទួចក៏មិនមែនតែការប្រកួតរបស់ខ្ញុំសូមនិយាយថាអាចនឹងដាក់ជីវិតគឺលះតែមកសូមអញ្ជើញចូលរំទស្សនាដោយសេរីចាប់ពីវេលាម៉ោង8តទៅនៅស្ទូឌីយោម៉ាស៊ីនត្រជាក់ CTN ឬសេកៅនិងទស្សនាលើ Page CNC Sport ផងដែរអាចថាមានលើ Page ទីដែរហើយ Page ហ្នឹងអត់ឡើង